បាទហើយបាទកីឡាករបង្គោលក្រហមមកថ្ងៃនេះអ្នកឲ្យទឹករបស់គេគឺកីឡាករជាម្ដំមកកំពុងតែផ្ដល់នៅដំបូងមានមកចង់ស្វិតស្វែងផងដែរបាទសំលេងជួងកណ្ដឹងបានបើលើឡើងមកដើម្បីបន្តការប្រកួតនៅក្នុងទឹកទី2បាទសំលេងស្នើការប្រកួតជាបន្តគូពិសេសទី5ទឹកទី2បង្គោលក្រហមមកហើយបាទបង្គោលខៀវសំយថាបាទតែស្ដាំរបស់សំយថាហើយបាទទាត់ស្ដាំសង บาดเรื่องจันเปรียบกับปูเป็นตัดบาดสำหรับกีฬาของปงโตเทียวได้รับสนามรบหายบาดปิงกระดามบกลอมเหมือนเดิมบาดช่วยซองไปรบซ้ำจันท่าตัดช่วยรบหายบาดเกลือกอจบจุกงรบกีฬาของซ้ำจันท่าจุกงรบหายบาดจุกงซ้ำจันท่าแทน บาดเกลือเนี่ยจอบจะตุ้งเติมมาบาดช่วยสตัมช่วยสตัมลูกปัญญากระดานเพื่อการบำบัดมาต่อการประกวดตัวจึงกล่าวมรวาซ้ำยันท้ามาเจอสตัมซองวิ่งบาดรบหายบาดบาดตัวจึงจอบลูกปัญญากระดานบาดลูกเตสันเพื่อการบำบัด ไฮบาร์ได้สตัมช่วยซองเป็นรบซ้ำยันท้าข้าสตัมแทนสตัมซองรบไฮบาร์บ้านไฮบาร์จะกุ้งนั่งกันนับได้เป็นจำลองเกลือกนี่จอบัดลูกอัญญากดาเพื่อการบ่มใบบ้ากันนับได้รบในนาปีนี่คือจอยมาคือจำโกลได้ล้อล้อเลยทีเดียวไฮบาร์โยนไปสั้นโยนได้สตัมโจลองล้วนช่วยแทนรบไฮบาร์ បាទខ្ទោះជើងពីសំញ្ញាថាលោកអាញាក្តាប្រមៃនៅចិត្តគ្នាបាទគឺសំញ្ញាថាទៅមានឱកាសក្នុងការវាយចេញទេដល់ស្ដាំរបស់ហើយបាទចាប់គ្រឿចប់ជគងចប់ទឹកទី2យើងជាអ្នកបង្កើតកំណត់ថ្មីដែលឈិមមកគេនៃផលិតផលអំពូលភ្លើងម៉ាក់រេសឺជួយសន្សំសំចៃភ្លើង30%បច្ចុប្បន្ននេះយើងកំពុងតែឈ្មោះទៅរកបច្ចេកវិទ្យាចុងក្រោយបំផុតដែលធ្វើឱ្យអំពូលភ្លើងម៉ាក់រេសឺស៊ីភ្លើងទុះសន្សំសំចៃភ្លើងបានដល់ទៅ 60%អណូរេសឺស៊េរីគ្រីនម៉ែនធន់ប្រើបានយូរសន្សំសំចៃភ្លើងខ្ពស់ហេនស៊ឺបឺករង្វាន់យ៉ាក់ហូសកឺបាត់កំពុងហេនស៊ឺបឺកជាហរង្វាន់ម៉ូតូធំយ៉ាម៉ាហាអេវិនមិនស្រឡាងកាលីបហេនស៊ឺបឺកហូសកឺបាត់កំពុងហេនស៊ឺបឺក ในรางวัลรถยนต์ฟอร์ดเรนเจอร์สรีทไม่เกนส์บัตเตอร์รางวัลเยอะในรถยนต์ไม่หมวยร้อยเครื่องหนึ่งรถยนต์ไม่หมวยร้อยเครื่องหมวยร้อยเครื่องสมยอมมอบแต่งกระเบื้องกระป๋องหนึ่งสมบัติกระป๋องแต่เตรียมรางวัลนำไปในรางวัลทุ่มปีเกนส์บัตเตอร์รางวัลเยอะซาเบียเกนส์บัตเตอร์ผลิตจากจุนชิ้นอลูมิเนียมคุณภาพอลูมิเนียมบางปีสักครึ่งส่วนกลมบักบอก บาดตัวสนิทจนจีบีมไตรบาดสมุทรสนาการปฏิโกจิมันต่อคูปเซติปรามบาดเชิญโจมราตติบัยบาดมังเกิลกระห้องไฮบาบังเกิลเคียวซอมยันทาเดริสตัมรบหายบาปิงลอมเมตันบาดจะเลือกมังเกิลเคียวซอมยันทาแอมสตัมมาได้เจอรบหายบาโจดอกล้นซอมยันทาบังเกิลเคียวตัดเชิญเกลือกอจอมบาดการเกลือกจุกงรบหายบาจุกงรบซอมยันทา บาดจะกุ้งเติมมาจะกุ้งทำเทียดโลกอนยากดาบ่มใบมาต่อการประกุนเวนตริสตัมจะกุ้งรบหายบาไอ้ยะบาดเลือกจังพวกเวนบาดเอาตัวกลุ่นเลยอะไรเจ้าบาดจะต่อการประกุนบาดเวนทำตามรบซ้ำยันท่าตามโจดองกลุ่นรบซ้ำยันท่าให้บาดตัดเวนโอ้โหบาดประตูตือบาดพลอดเติมมากระดับใดรบซ้ำยันท่า ตำยันท่าได้โจแทะจะเป็นตรีตำเดือดเฮลบาเฮลบาจับกอจับจิกงสตัมจิกงรบซ้ำยันท่าซองจิกงรบเฮลบาจิกงรบซ้ำยันท่าแบบปิงปิงดองลวนน้ำรองบาดประตูคะแนนตะวินจะมาตัดสตัมรบบาดกีฬาของมังกรกรองเฮลบาไว้สตัมโจดองลวนไทม์ตรีสตัมรบซ้ำยันท่าจิกงรบเฮลบา
បាទដងខ្លួនរបស់កីឡាករបង្គោលខៀវបាទសំញ្ញាឡើងក្រហមហើយបាទតាមចូលដល់ខ្លួនជិគងចូលដងខ្លួនរបស់ហែលបាហែលបាត្រីស្ដាំសំញ្ញាសងឆ្វេងបាទវៃស្ដាំរបស់ហែលបាស្លំថែមហើយក៏ជិគងឆ្វេងក្រេកជាប់បាទជិគងរបស់សំញ្ញាថាវិញម្ដងជិគងហែលបាលោកទេសរិនបាទដែលជាអាជ្ញាកណ្ដាលបំបែកមួយសិន ไว้ตามจะกงรบหายบาบาดจบตึกที่ใบยมยำเผาอับยมยำเผาอับยมยำตะเผาอับยมยำเผาอับยมนรกเผาอับยมก็ยำเผาอับ ខ្ញុំខ្ញុំចូលចិត្តផៅអាប់ផៅអាប់តើនៅអានុភាពលឹះពីការគិតពេលមានអាការៈក្អករមាស់ក៏សូមប្រើថ្នាំបៀមបំបាត់ក្អកសញ្ញាក្អែប 5 តាកាតព្រោះបានទទួលការទុកចិត្តជាយូរយារណាស់មកហើយជួយបំបាត់អាការៈក្អកធ្វើឲ្យបំពង់កមានសំណើមបំបាត់ស្លេះងាយស្រួលបៀមងាយស្រួលដាក់តាមខ្លួនគ្រាន់តែបៀមភ្លាមក៏មានអារម្មណ៍ថា បានទទួលប្រសិទ្ធភាពយ៉ាងរហ័សបាទរូបភាពយឺនៗមិញៗនេះបាទស្ដីអំពីការប្រកួតបាទនៅក្នុងទឹកទី 3 របស់កីឡាករទាំងពីរតែឥឡូវនេះការប្រកួតបាទគុំចិត្តទី 5 រវាងហែលបានិង បាទតតឆ្វេងរបស់ហែលវ៉ាត្រីស្ដាំអូយបាទបដូគ្នាមិនដាក់មកកណ្ដាប់ដៃសំញ្ញាថាដាក់ចូលហែលវ៉ាញូចបន្តិចឆ្វេងរបស់សំញ្ញាថាតតឆ្វេងរបស់សំញ្ញាថាអូយកែងកន្លែងនេះបាទកែងវាយពីក្រោយលោកអញ្ញាដាក់ពមៀនទៅលើសំអូហែលវ៉ាមួយសិនបាទតែលើក្រោយកុំឲ្យវាយពីក្រោយថាអញ្ចឹងបាទគឺខលលក្ខខណ្ឌ រៃស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំប្រដូគ្នាបាត់កណ្ដាប់ដៃរបស់ហែលវ៉ានឹងសំញ្ញថាតតស្ដាំរបស់ហែលវ៉ាតតស្ដាំរបស់ហែលវ៉ាតតស្ដាំហែលវ៉ាវៃស្ដាំរបស់ហែលវ៉ាជិគងហែលវ៉ាអូយបាទវៃញោមមែនតើនេះរសាតែបាទបងគោលខៀវសំញ្ញថាបក់ដៃហើយចូលផងដែរលោកអ្នកដាក់បំបីមួយសិនបន្តការប្រកួតវៃស្ដាំត្រៃឡមមែនតើមកលើមុខរបស់សំញ្ញថាឆ្វេងរបស់ហែលវ៉ាវៃស្ដាំចូលផ្ទៃមុខ បាទគ្រៀកជង្គជង្គរបស់សំញ្ញាថាសងវិញលោកអាជ្ញាក្តារបស់ម៉ៃសិនវាយមិនទៅប្រមាណទេបាទសំញ្ញាថាតែបានឌឺដងយងបន្តការប្រគួនតតជើងក្រោមរបស់សំញ្ញាថាញូចបន្តិចវាយស្ដាំរបស់ហែលវ៉ាសងវិញហើយស្ដាំសំញ្ញាថាអត់ត្រូវទេបាទហែលវ៉ាដាក់មកជើងបាទមកជើងចោះដងខ្លួន វិញស្ដាំរបស់កីឡាករបង្គោលក្រមហែលវ៉ាគ្រៀកជាប់ជង្គស្ដាំជង្គជង្គរបស់កីឡាករសំញ្ញាថាបាទលោកទេសរិនដែលជាអាជ្ញាកណ្ដាលធ្វើការចាប់បំបីបន្តការប្រគួនតតឆ្វេងរបស់កីឡាករហែលវ៉ាត្រីស្ដាំថែមចូលផ្ទៃមុខតតមកជើងស្ដាំសងរបស់សំញ្ញាថាបាទហែលវ៉ាដាក់មកជើងសងវិញ បាត់សងទៅសងមកម្នាក់ម្ដាយម្នាក់មកជើងបាត់សំញ្ញាថាវៃស្ដាំហើយបាទតតឆ្វេងស្ទូចូលសម្រាប់សំញ្ញាថាហើយបាទគ្រៀកកោជង្គកាច់គ្រៀកបន្តិចជង្គរបស់សំញ្ញាថាបវលមកជុំជង្គរបស់សំញ្ញាថាថែមទៀតអូយលោកអញ្ញាក្រាបំបីសិនអត់បានទេបាត់វៃគ្រៀមកទៅបន្តថយទេបាត់សម្រុកតឹងរៀងខ្លួនតតស្ដាំរបស់សំញ្ញាថាហើយបាទជង្គសងអូយកាច់គ្រៀកបន្តិចជង្គបាទ នៅតែសម្រុកគ្នាយ៉ាងអត់ដកថយជង្គរបស់សំញ្ញថាកាច់គ្រៀបបន្តិចជង្គរបស់ហែលវ៉ាសំញ្ញថាដើរចូលរៀងទុនជង្គបន្តិចរបស់ហែលវ៉ាសំញ្ញថាកាច់ជង្គជង្គបាទទោះជាមិនសំទុះខ្លាំងមែនទេមកសំញ្ញថាចប់ទឹកទី 4
Pizza Stra Super Whisky song complete mek khong komrob dop luk ne luon chre rovon phlim phlim chap pi 500 riel da 1 lien riel sarop chi tek prak 1200 lien riel komrob dai trai rovon aich prob ban ne krup konlaing dai mi luok Stra Super Whisky Stra Super Whisky bongkat phiep rik riel krup ti konlaing Pizza kreung srobang som kom bak bo ខោត្រឡប់ផ្លាសអផលិតពីក្រណាត់ធំៗ95%យឺតស្វិតឡនិងមានផាសុកភាពផ្លាសអជាមុនស្នេហ៍សម្រាប់បរិយ បាទទស្សនិកជនជាទីមេត្រីគេថា 4 ទឹកបានកន្លងផុតទៅហើយបាទសម្រាប់ការប្រកួតគូពិសេសទី 5 រវាងបង្គោលក្រហមហែលវ៉ាបាទនិងមកុលខៀវមកកីឡាករសំចន្ទា បាទសម្រុកគ្នាខ្លាំងមែនតើបាទជាពិសេសសំញ្ញថាចុងទឹកមិនមិញនេះបាទដឹងកម្លាំងប្រមោមកពីណាទេសម្រុកទៅលើហែលវ៉ាហែលវ៉ានេះបាទរកទៅកន្លែងដកដង្ហើមមកចង់តន់បាទឃើញដាក់ដើមការប្រកួតបាទទឹក 1 ទឹក 2 ហែលវ៉ាចំណែកសល់មួយទឹកទៀតបាទគឺទឹកទី5ដែលជាទឹកដាច់រត់សម្រាប់ឲ្យកីឡាករទាំងពីរបាទតតាំងគ្នាដើម្បីស្វែងរកជ័យជំនះរៀងៗខ្លួនបាទជាម្ដំថ្ងៃនេះបាទក៏មកឲ្យទឹកកីឡាករហែលវ៉ាផងដែរបាទដើម្បីផ្ដល់នៅដំបូងមានបច្ចេកទេសល្អៗបាទដល់ទៅដល់ទៅឲ្យហែលវ៉ាបាទចំណែកបង្គោលខៀវបាទក៏មិនអន់ដែរបាទមានឡុងសុភីបាទឡុងសុភីមកឲ្យទឹកបាទ បាទសូមទស្សនាការប្រកួតបាទគូពិសេសទី 5 ជិនចូលដល់ទឹកទី 5 ដែលជាទឹកដាច់រត់បាទបង្គោលក្រហមកីឡាករហែលវ៉ាបង្គោលខៀវសំចន្ទាបាទបើកឆាភ្លាមដួលមួយភ្លាមតើអីទេបាទអាចបន្តការប្រកួតបានដួលចូលហេងតតស្ដាមរបស់សំចន្ទាមកជើងសងវិញរបស់ហែលវ៉ាកាច់គ្រៀកតោះជើងពីហែលវ៉ាបាទលោកអ្នកដានធ្វើការបំបី តតមកជើងរបស់កីឡាករសំញ្ញថាតតឆ្វេងអូយបាទរបស់ហែលវ៉ាឆ្វេងបាទរបស់ហែលវ៉ាសំញ្ញថាដើរចូលលប់លប់តតជើងក្រោមប្រេសដាំរបស់កីឡាករបង្គោលខៀវសំញ្ញថាធាក់ស្ដាំថែមជិគុង របស់សំញ្ញថាជគុំបាទសងវិញរបស់ហែលវ៉ាខ្ទាស់ជើងមួយសិនអាយ៉ាកាច់គ្រឿលោកអញ្ញាដាបាទចូលទៅបំបីត្រីស្ដាំរបស់ហែលវ៉ាចាប់ជាប់ជគុំតតស្ដាំរបស់សំញ្ញថាវិញថយមួយសិនហែលវ៉ាដើរចូលជគុំឆ្វេងអោបជាប់ជគុំបាទបំបីពីលោកអញ្ញាដាតតជើងក្រោមចលោចលោជគុំអាយ៉ារុញបាទសំញ្ញថារុញហែលវ៉ា លោកកញ្ញាក្តាតុបដល់យកវៃស្ដាំរបស់សំញ្ញាថាគ្រាកជាប់អាយ៉ាបាទលោកកញ្ញាក្តាបំបីចុយនៅតែមិនចង់បំបីទៀតហើយតែចង់វៃពេកបាទតតស្ដាំរបស់ហែលវ៉ាគ្រាកក៏ជាប់សំញ្ញាថារុញចេញអោមិនតានទៀតជិគុងរបស់ហែលវ៉ាបាទមួយមិញមិញនេះគឺពេញអាខ្លាំងណាស់ បន្តការប្រកួតធាក់ស្ដាំរបស់កីឡាករសំញ្ញាថាវៃស្ដាំពីចម្ងាយរបស់ហែលវ៉ាតងវិញជគុងរបស់សំញ្ញាថាបន្តការប្រកួតសំញ្ញាថាទូចូលអោបជាប់ជគុងហែលវ៉ាដូចជាមិនសូវបានតដៃទេបាទនៅក្នុងអាទឹកទី 5 នេះដែលជារៀងចង់អស់ហើយអោបគ្នាម្សាទៀតតោះជើងវិសំញ្ញាថាបាទហែលវ៉ារុញអត់តងវិញ បាទពេលវេលាក្នុងទឹកទី 5 គឺនៅសល់មិនយូរទៀតទេវៃស្ដាំខុសរបស់ហែលវ៉ាសំញ្ញាថាដើរចូលតតជើងក្រោមវៃស្ដាំបាទលោកកញ្ញាក្តាបំបីអាយ៉ាអោបជាប់តែម្ដងអត់ចង់លែងទេសំញ្ញាថាដើរចូលហែលវ៉ាវៃស្ដាំចប់ទឹកទី 5
bạn bắt tay chiến luôn này nè bạn chơi pilat phá và sản phẩm cá bự cốt cú pizza thịt pram và viên cá lóc co bằng cốt cá hóm hai ba nâng bằng cốt kêu cá lóc co xóm chân thà bạn to tăng khi nếp pinh pram tật và bắt chơi ở cầm lăng riêng luôn hơi tại nhà nè bạn co độ sáng lượng bắt pizza và bắt cốt bắt nền pi khi nào all all đấy khi nè nhưng chạm bắt tay chiến bạn ôn lật phá ta ta hai ba được co xóm chân thà và chân đẹp tụ bán chơi chung nè và khất khom prang prai ออก đi gầm lăng cai chất riêng khluôn và đứa chân lật phò chụp lấy ca được bên đi và cứ bằng cơ cái hôm hai ba và từ tu ban chơi chấm nè từ lưỡi cái lá co bằng cơ thiếu xong chân thà